អឺថ្ងៃនេះមានការចំណានចេកជាខ្លាំង បាទ ធំអាចេកធំ ចេកប៉ុណ្ណា? ចេកពងពងក្តោ អៅឯង ចេកគឺចេក មិនមែនពងក្តោទេ យល់អត់? ចេក ចេកតានេះ ចេកធំអាអានេះគេថាចេកអត់តយង ខ្ញុំមិនដែលឃើញដែរ អឺចកាដាំចកាចេកអាហ្នឹងមិនដឹង អានេះពួកចកាលើឲ្យមកដើមមកដើម ឥឡូវផ្លែហើយ គឺធំដូចចេកកំពងយ៉ាង តែគាត់ថាវាមួយស្និតនឹងបានតែអីច្រឡំ មួយដើមនឹងបានតែ3 3 3 4 បាន3ស្និតហើយ មួយស្និតនោះមានដូចជា3ផ្លែ 4ផ្លែ 5ផ្លែអញ្ចឹង ហើយខ្លះក៏10ផ្លែដែរ តែធំធំខ្លះ បើប៉ុណ្ណា ធំប៉ុណ្ណា? ធំពឹងមួយដៃ អញ្ចឹងនិយាយថាចេកនេះធំដូចគេ ធំដូចដូចអី ពឹងមួយដៃ គេថាដូចអីគេ មិននិយាយថាដូចអី មិនចេកនឹងប៉ុណ្ណី ពឹងមួយពឹងពឹងក្តោ ហា ពឹងពងក្តោ ស្គាល់ពងក្តោទៀត ក៏ ចេះហើយ។